ហើយជឿតាមអញហើយវាលក់ហើយវាលក់10លានតែមួយថ្ងៃចាយទៅកែទៅ នេះខ្ញុំមកលក់មកអស់ចាយថ្ងៃ ឲ្យធ្វើ5ហាត់ទៅបាន10លានលុយវាមិនចាយតែមួយថ្ងៃទេ ខាងបច្ច័យនៅទីណាបាទគឺខាងបច្ច័យមានន័យថាភូមិតាមទីភូមិ តែម៉ៅអញទៅយក មិនទៅស្បាយយ៉ាងណាទេក្រុមអ្នកសម័យគេប្រមុខតាមការប្រពន្ធសម័យរឿងនេះក្រុមការជាការក្នុងគុំហើយគុំការកូនប្រុសស្រីលោកមេបានៅក្នុងខែនេះរហូតទៅសំគួរហើយទៅតាមទំនាក់ទំនងរបស់លោកមេបាផងអញ្ចឹងទៀតលោកគ្រូភ្លេងក៏จะមានបច្ចេកទេសបាទជួយច្បាស់លាស់អំពីខាងប្រពៃណីនៅទីណាសូមអរគុណអញ្ចឹងជឿគ្នាទាំងបាត់នមស្ការ តាវាបានទៅថ្ងៃវងនេះ ពុទ្ធសាសនាហើយយើង ស្បឹងនេះ បងខាងសកែបងបងខាងខាងត្រាំព្រេងបាទបាទបងបងអ៊ំអ៊ំឬក៏អូនក្មួយបាទនៅភូមិខាង ហាត់លេងនេះតែថ្ងៃ អង្គរទៅអង្គរទៅខាងសកែទីណាដែលបានជិះមកទៅ វាចេះផាត់អង្គុយ ហើយយើងអ្នកចាំទេនេះក៏ចាំថាបាទសូមគោរពអញ្ជើញដើម្បីឲ្យពុកម្ដាយគុំកំណត់គុំកំណត់មាននៅថាអ្នកសម័យគុំពុទ្ធមុខតាមការនេះទៅគ្រូនាទីបាទសូមគោរពអញ្ជើញបាទយើងការដើម្បីចូលរួម ពូពេកអញយក អរគុណ ទៅចិត្តណូ នឹងបន្តបន្តដើម្បីយើងកម្មវិធីមង្គលនេះឲ្យទៅជាអធិបតេយ្យរុងរឿងណាបាទថតឲ្យលោកបាយលោកចាំលោកកាត់កាត់ទុកឲ្យបាទនិយាយតាអូយមិនទៀតលោកអើយបាទ អត់ដែរបានប្រាក់បងតែតែគួរនេះដាស់នេះនេះមិនសៀវាមិន ហើយណាបាទសូមជើញខ្លួនរៀបចំខ្លួនប្រាំមួយចៅជួយជួយជួយកាយនឹងថ្ងៃរំយុទ្ធយូរទៅ បើសូមជួយតាតាពីខាងតកែនៅទីនេះបាទសូមគោរពជើញហើយតាតាមទេបាទមានន័យថាភូមិតាមទេភូមិវិទ្យាការទីក៏តាមទីបាទតាមទីមានជ័យបាទហើយសង្គមព្រី អត់ឡងចេះអត់ឡង អត់ដើមចាំឲ្យវាថា30ចយម៉ែ30ហើយគឺខ្លះលោកនៅទៅទីនៅចាំឲ្យមើលតែបាត់ចិត្ត អត់ទេហើយសាឡាកូន ថ្ងៃ14ថ្ងៃ15ថ្ងៃទឹកថ្ងៃទៀតនេះខ្ញុំได้អស់រ៉េតហ្មងព្រោះខ្ញុំការងារខ្ញុំម៉ោងម៉ានដល់ទៀតតែគេទៅហាច់ក្រិន ថ្ងៃចាំថ្ងៃ